ក្រោយពីឃើញការខិតខំតស៊ូនិងជាគំរូល្អដល់កលាករដទៃទៀតពេលនេះលោកគ្រូឡាវសំណាងទទួលបានកាដូដ៏ធំមួយពីលោកអុកញ៉ាស្រីចន្ទថនព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official ពិតជារឿងដ៏ល្អទៀតហើយពីសំណាក់លោកអុកញ៉ាស្រីចន្ទថនចំពោះការដែលចូលរួមផ្តល់ជាកាដូលើកទឹកចិត្តដល់កីឡាករគុណខ្មែររបស់យើងដែលរួចគាត់បានព្យាយាមនិងខិតខំវឹកហាត់និងបំពេញតួនាទីរបស់ខ្លួនសម្រាប់ការប្រកួតនីមួយៗហើយបងប្អូនប្រកាសជាបានដឹងទាំងអស់គ្នារួចមកហើយអំពីទង្វើរបស់លោកអុកញ៉ាស្រីចន្ទថនគឺលោកតែងតែជួយលើកស្ទួយនៅវិស័យក្បាច់គុណខ្មែររបស់យើងមិនថានៅក្នុងស្រុកឬក្រៅស្រុកឲ្យមានឈ្មោះបោះសម្លេងលើឆាកអន្តរជាតិយ៉ាងណាមិញអ្វីដែលគួរឲ្យចាប់អារម្មណ៍នៅពេលនេះគឺលោកអុកញ៉ាស្រីចន្ទថនបានបង្ហោះនៅលើបណ្ដាញគណនី Page ផ្លូវការរបស់លោកអុកញ៉ាផ្ទាល់តែម្ដងដោយបានផុសភ្ជាប់ជាមួយនៅរូបភាពមួយសន្លឹកដោយបានសរសេរនៅ Caption បែបនេះថានឹងមានកាដូដ៏ធំមួយជូនដល់កីឡាករគុណខ្មែរឡសំណាងឬហៅលីសឡុងគុណខ្មែរជាគំរូដ៏ល្អសម្រាប់ការខិតខំប្រឹងប្រែងវឹកហាត់ផ្ទាល់ខ្លួនឯងផងនិងចែករំលែកបទពិសោធន៍ដល់បងប្អូនកីឡាករគុណខ្មែរទាំងអស់គ្នាអញ្ចឹងសម្រាប់ទឹកចិត្តរបស់លោកអុកញ៉ាគឺធំធេងខ្លាំងណាស់ដល់អ្នកដែលមានស្នាដៃក្នុងការចែករំលែកបទពិសោធន៍ដល់កីឡាករគុណខ្មែរទាំងអស់គ្នា